លោកជាបារមីក៏លោកប្រើភាសាបានច្រើនដែរប៉ុន្តែលោកគ្រូកាន់បារមីមក20ឆ្នាំជាងហើយបងអត់ដែរឃើញអីច្រើនភាសាមានកូរ៉េមានជប៉ុនមានចិនអីលោកគ្រូអត់ដែរឃើញទេអញ្ចឹងខ្ញុំនិយាយពីភាសាបារមីភាសាបារមីគឺអ្នកបារមីគេហៅសំស្ក្រឹតណាសំស្ក្រឹតហ្នឹងមិនមែនសំស្ក្រឹតដែលយើងរៀនសម័យព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងទេសំស្ក្រឹតហ្នឹងគឺសំស្ក្រឹតហ្នឹងព្រោះថាបារមីគឺមិនមែនរាប់ពាន់ទេណាគុនរាប់ម៉ឺនឆ្នាំរាប់ម៉ឺនឆ្នាំអញ្ចឹងភាសានេះគឺវាវិវត្តទៅតាមសម័យកាលពីព្រោះថាភាសាកូនដឹងហើយបដិវត្តនៃភាសាគឺច្រើនអញ្ចឹងពេលដែលលោកគ្រូអ្នកស្នងបារមីទាំងអស់ហ្នឹងលោកកាន់នៅបារមីគឺគេប្រើនៅពាក្យសំស្ក្រឹតចឹងសួរលោកគ្រូថាលោកគ្រូចេះពាក្យសំស្ក្រឹតនឹងអត់លោកគ្រូក៏អត់ចេះដែរអត់ចេះអត់ដឹងថាម៉េចទេប៉ុន្តែបើបារមីមកក្រុងលោកគ្រូលោកគ្រូនិយាយបានគេលោកគ្រូនិយាយបានណាលោកគ្រូនិយាយបានអញ្ចឹងនិយាយបានអីចឹងទៅប៉ុន្តែសួរថាធម្មជាតិអត់មានបារមីស្នងនឹងនិយាយបានអត់គឺអត់បានទេអញ្ចឹងចង់ជំរាបជូនកូនថាភាសាគឺមានណាបាទការស្នងរូបគឺមាននឹងតាមផ្លូវបារមីតាមដូនតារបស់យើងប៉ុន្តែពីមុនគឺ 100%បច្ចុប្បន្នលោកគ្រូសូមអះអាងថាมันបាន 100% ទេគាត់បាទព្រោះអ្នកខ្លះគាត់អាចដូចកូនមានប្រសាសន៍ចឹងថាអាចសម្ដែងអីបានចឹងអញ្ចឹងធ្វើឲ្យអ្នកសម្ដែងទាំងអស់ហ្នឹងវាខូចដល់អ្នកបារមីពាក្យថាអ្នកកាន់បារមីគឺសច្ចៈទៀងត្រង់มันប្រាថ្នាអ្វីទេគឺมันចង់បានអ្វីពាក្យថាมันប្រាថ្នាគឺมันចង់បានហើយកាន់នៅពាក្យសច្ចៈល្អណាស់អញ្ចឹងសូមឲ្យលោកគ្រូបញ្ជាក់បន្តិចពាក់ព័ន្ធនឹងភាសាសំស្ក្រឹតលោកគ្រូបាទចង់ឲ្យលោកគ្រូបញ្ជាក់ថាតើភាសាសំស្ក្រឹតហ្នឹងមានជាសំស្ក្រឹតរបៀបកូរ៉េសំស្ក្រឹតជារបៀបចិនសំស្ក្រឹតជារបៀបខ្មែរជាឡាវឬក៏ជាអីហ្នឹងឬក៏សំស្ក្រឹតហ្នឹងមានតែមួយភាសាទេលោកគ្រូភាសាសំស្ក្រឹតហ្នឹងភាសាបារមីគុនបារមីហ្នឹងបើតាមបទពិសោធន៍របស់លោកគ្រូមនុស្សម្នាក់គឺស្នងបារមីបានតែមួយទេបានតែមួយទេបាទដូចលោកគ្រូមហាជុំណាលោកគ្រូមហាជុំលោកកូនកូនស្រីណាអញ្ចឹងគឺបារមីមានតែមួយទេអញ្ចឹងណាហើយបារមីលោកស្នងគឺលោកប្រើភាសាតែមួយទេមិនអាចប្រើអីបានច្រើនទេប៉ុន្តែលោកជាបារមីក៏លោកប្រើភាសាបានច្រើនដែរប៉ុន្តែលោកគ្រូកាន់បារមីមក20ឆ្នាំជាងហើយបងអត់ដែរឃើញអីច្រើនភាសាមានកូរ៉េមានជប៉ុនមានចិនអីលោកគ្រូអត់ដែរឃើញទេអញ្ចឹងណាប៉ុន្តែបាទខ្ញុំអត់ដែរជួបដែរបាទដោយសារតែក្នុងបណ្ដាញសង្គមបច្ចុប្បន្នយើងនេះឃើញផុសផុលរឿងនឹងច្រើនពេកអញ្ចឹងសូមអធិស្ឋានផងណាអធិស្ឋានដល់លោកគ្រូអ្នកគ្រូណាដែលខ្ញុំកណ្ដាលនិយាយប៉ះពាល់សូមអធិស្ឋានផងព្រោះនិយាយនេះតើអ្វីដែលមានការចេះដឹងអញ្ចឹងអត់ដែរជួបប្រទេសទេបាទបាទហើយលោកអូននិយាយមកថាឃើញអញ្ចឹងលោកគ្រូក៏ដឹងដែរដឹងដូចគ្នាឮដូចគ្នាប៉ុន្តែអត់ដែរជួបទឹកមិនឃើញទឹកទី1ណាហើយសួរលោកគ្រូថាតើប៉ិតមិនប៉ិតអានឹងលោកគ្រូអត់អាចសន្និដ្ឋានបានទេតើទៅសួរសម័យខ្លួនគេលោកគាត់មានបារមីចិនមកកាន់គាត់មែនមានកូរ៉េមានជប៉ុនមកកាន់គាត់មែនយើងនិយាយទៅខុសណាឥឡូវនេះក្នុង Facebook ឃើញគេថតច្រើនណាកូនបាទមានគេរាំមានគេរែកអ៊ុយភ្លេងគេលេងគេរាំណាអានឹងប៉ិតអត់ប៉ិតណាកូនកូនខ្លះមុខសាររឿងហ្នឹងកូនកូនខ្លះតោមនុស្សរឿងហ្នឹងជេរវាមិនដែរបារមីណាមកឈួតអលៈអលើរាំច្រៀងអីចឹងទេកូនគេមានពេលមានវេលារបស់គេរាំគេច្រៀងហ្នឹងវាមិនមែនចេះតែរាំទេទោះស្បាតមែនអ្នកខ្លះថាបងហើយបារមីតាំងខ្លួនសិតប្របាតជ័យវរ្ម័នទី7សិតតែលោកយាយម៉ៅណាបារមីលោកយាយពេញហេតុអីចូលមកតធៈតធឹករាំអញ្ចឹងបានអីគិតនគរបើមេតបរាំអញ្ចឹងនេះគេមានពេលរបស់គេណាកូនកម្មវិធីមួយមួយហ្នឹងរបៀបផ្លូវលោកគេជប់លៀងគេសែនប្រេនណាកូនគេមាននំចំណីមានជ្រូកខ្វៃមានសធរបៃសីមានអីហ្នឹងដើម្បីអញ្ជើញទស្សបារមីទាំងអស់ហ្នឹងឲ្យជាងមកសែកសោយដង្វាយដែលគេសែនថ្វាយនេះគឺជាការដឹងគុណបន្ទាប់ពីលោកសែកសោយរួចហើយដូចតែយើងអញ្ចឹងគេលេងដោតន្ត្រីអញ្ចឹងលោកត្រូវសុបាយលោករួមលោកអីអញ្ចឹងវាជឿធម្មតាយើងទៅហូបការគេណោះយើងមិនទទួលទាននៅភោជនីអាហារទទួលទានហើយមិនទៅរួមសារវ៉ាន់ឡាំលាវអីម៉ាក់ឌីសុនអីអញ្ចឹងក្បាច់អីអញ្ចឹងទៅដូចតែគ្នានេះគេរួមអញ្ចឹងមែនណារួមរហូតទេកូនកុំបុះសាកុំនេះណាកូនផ្ដាំទៅកូនទាំងអស់គ្នាដែលប្រើពាក្យសម្ដីមិនសមរម្យដូចជា comments លើ Facebook អីជាដើមនោះថាបារមីរញ៉ារញួរស្អីរួមជ្រៀងមិនដឹងពេលដឹងវេលាគេដឹងកូនគេដល់ពេលបានគេរួមអញ្ចឹងណាប៉ុន្តែអ្នកថតហ្នឹងអាពេលបួងសួងណាពេលអញ្ជើញទស្សបារមីឲ្យមកសែកសោយកញ្ញាដង្វាយដែលកូនចៅបានរៀបថ្វាយនេះមានស្លាធាត់ដងខ្ចីមលូបារីមន់ទាជ្រូកខ្វៃដាក់សន្ធឹកត្រឹកត្រៀបត្រាដែលលោកអាចារ្យបានប្រកាសអញ្ចឹងងៀងមកសែកសោយវាអត់ថតណាកូនព្រោះតែថតអាពេលកធកធឹករួមតែហ្មងបើអញ្ចឹងធ្វើឲ្យគេថាឲ្យតែពួកបារមីដឹងថារួមតែហ្មងមិនមែនទេ
អញ្ចឹងគេមានតួអង្គស្នងលោកគ្រូស្នងបារមីអីកូនស្នងបារមីអីកូនស្រីស្នងបារមីអីអញ្ចឹងដល់ពេលគេរៀបចំមកបារមីទាំងអស់ហ្នឹងលោកត្រូវមកក្រងដើម្បីសប្បាយរួមអីអញ្ចឹងទៅសប្បាយអញ្ចឹងទៅប្រោះសត្វបាញ់ទឹកអប់បាញ់អីទៅគេមានពិធីរបស់គេពិធីការរបស់គេច្រើនណាស់តាំងពីដើមរហូតដល់ចប់គឺពិធីចុងក្រោយហីគឺគេរួមថ្វាយណាអញ្ចឹងប៉ុន្តែកូនកូនហ្នឹងបោះហ្នឹងវាអត់បោះអាពីលើមកណាផលតែពេលរួមបាទអញ្ចឹងអ្នកមើលថាបារមីរួមទៅហើយឈួតទៀតហើយហើយឈួតឡើងមិនបើមើលតែពេលរួមហ្នឹងវាអញ្ចឹងមែនណាវាមានពេលរួមហ្មងហើយពាក្យថារួមវាមិនល្អទេកូនអាកូនឯងទៅរួមនៅហូបកាគេក៏វាមិនសមរម្យដែរដូចគ្នាហ្នឹងស្មាតទៅហ្នឹងណាអញ្ចឹងគេរួមតាមតួអញ្ចឹងទៅអញ្ចឹងទៅអញ្ចឹងកុំតេះឌៀលណាកុំថ្មេះឌៀលក្នុងហ្នឹងវាមានអ្នកខ្លាញ់ខ្លាចដែរលោកគ្រូនិយាយណាអាហ្នឹងឲ្យទៅតាមមកបែកគេអញ្ចឹងទៅតែឥឡូវនេះបារមីខ្លះមានបារមីខ្លាំងខ្លាំងណាបារមីខ្លាំងខ្លាំងបារមីខ្លាំងខ្លាំងនឹងបាទមិនបារមីបោអត់មានអីកាន់គេទេឃើញតែវាតំណងក៏ធ្វើគេទៅណាធ្វើទៅឃើញគេទាយទៅធ្វើទាយជាថាទៅណាជាថាទៅអីចឹងយកលុយយកអីអីចឹងទៅប៉ុណ្ណឹងបានយូរទៅបានឆាយទេចឹងមហាជនលោកវិនិច្ឆ័យដឹងហើយសំណួរសួរមិនថាម៉េចថាមានលក្ខណៈអីសម្គាល់ណាបាទដែលថាបារមីហ្នឹងវាមានទឹកប្រកបអត់ហើយធ្វើឲ្យគេជឿអញ្ចឹងណាពូយុគពួកឥឡូវទៅបបាក់ទៅសូមបីតែប្រពុតសាសនាហ្នឹងអ្នកខ្លះវាអត់ជឿផងកូនកុំអត់ជឿទេអត់ជឿបាបអត់ជឿបងហ្នឹងតាំងតែខ្លួនឯងអ្នកកាន់ពុទ្ធសាសនាដែរគាត់ដឹងអត់ជឿអត់មានជឿបងជឿបាបជឿអីទាំងអស់ដូចបារមីអញ្ចឹងបារមីបើចង់ឲ្យអ្នកទាំងអស់គ្នាជឿអាស្រ័យទៅលើអ្នកកម្មបារមីខ្លួនឯងប្រព្រឹត្តនិងបដិបត្តិឲ្យបានល្អចា៎ប៉ុន្តែទន្ទឹមនឹងការប្រព្រឹត្តនិងបដិបត្តិឲ្យបានល្អនឹងអ្នកដតីនោះដែលប្រឹងព្យាយាមជន់ឈ្លីទោះសបារមីនោះអត់ចូលផងនឹងអត់កាន់បារមីផងនឹងចេះតែធ្វើទៅឃើញគេរំរំគេទៅឃើញគេជ្រៀងជ្រៀងគេទៅឃើញគេអីចេះធ្វើតាមគេទៅចំណុចនេះហ្នឹងណាដែលបំផ្លាញដល់ជំនឿដូនតាបំផ្លាញដល់បារមីធ្វើឲ្យអ្នកដែលគេមើលមកគេថាប្រកាត់ប្រកិនមិនទំនងអីច្រៀងរលេរលោអីចឹងធ្វើគេមើលងាយដល់បារមីអញ្ចឹងចង់ជឿមិនជឿវាអាស្រ័យទៅលើបងប្អូនទាំងអស់គ្នាធ្វើការវិនិច្ឆ័យណាគ្រប់ជំនឿខ្លួនឯងគ្រប់មិនជឿហើយមិនជឿទេក៏អីទៅប៉ុន្តែសូមផ្ដាំទៅអ្នកកាន់បារមីដូចគ្នាគឺបដិបត្តិខ្លួនឲ្យបានល្អហើយបបរណាសុំអ្នកដែលមិនទឹកខ្លាំងខ្លាយទេកុំគប់ណាកុំយកបារមីមកលេងសើចអីមិនល្អទេណាខ្ញុំជាគ្រូពេលដែលទៅជួបដឹងមើលឃើញអ្នកនេះពិតប្រកបមិនពិតទេដឹងប៉ុន្តែមិនហ៊ានវិនិច្ឆ័យគេទេណាកុំឲ្យប៉ះពាល់ដល់គេអញ្ចឹងថាជឿមិនជឿអាស្រ័យលើបងប្អូនមហាជន